ខ្ញុំប្រកាសសូមក្រាបថ្វាយបង្គំសម្ដេចគុណចាស់គ្រប់ព្រះអង្គលោកអ្នកនាងដែលតែងតែគ្រប់គ្រងការផ្សាយព័ត៌មានពុទ្ធសាសនា BC News នៅថ្ងៃនេះយើងមានកិច្ចពិសាពិសេសដោយខាងស្ដាំដៃរបស់ខ្ញុំប្រកាសណាខ្ញុំបានគឺប្រដេកប្រគុណសានពិសិដ្ឋដែលជាបណ្ឌិតផ្នែកសេដ្ឋកិច្ចពុទ្ធសាសនាមកពីលីទុយនីហើយនៅខាងឆ្វេងដៃរបស់ខ្ញុំបានគឺលោកបណ្ឌិតអ៊ីងកិនដែលជាទីប្រឹក្សាអន្តរសាសនានៃបរិវត្តទីកង់និងជាអ្នកគ្រប់គ្រងនៅសាលាសន្តាវិយេខេត្តបន្ទាយមានជ័យហើយក៏ជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញខាងស្ដាំដៃនិងខាងឆ្វេងដៃសុទ្ធតែជាមនុស្សដ៏សំខាន់និងជាបញ្ញវន្តដែលមិនអាចមើលរំលងបាននៅស្របពេលដែលពិភពលោកកំពុងតែត្រូវការសាសនាដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមចំណែកថែរក្សាសន្តិភាពនិងស្ថិរភាពសង្គមខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំសូមជម្រាបសួរលោកបណ្ឌិតបាទប្រគុណមែនតើនៅថ្ងៃនេះខ្ញុំមានអារម្មណ៍ថាខ្ញុំកណ្ដាលមានអារម្មណ៍ថាបុកពោះដោយសារជំវិញខ្លួនសុទ្ធតែធនធានដ៏ពិសេសនិងខ្លាំងពូកែនៅខាងស្ដាំដៃខ្ញុំប្រកាសណាខ្ញុំបានជាជនជាតិខ្មែរដោយឆ្វេងដៃគឺជាជនជាតិកូរ៉េអញ្ចឹងកូរ៉េបូកជាមួយខ្មែរហើយទន្ទឹមនេះសូមខន្តីអភ័យទោសចំពោះលោកអ្នកនិងសម្ដេចគុណចាស់គ្រប់ព្រះអង្គយើងនឹងមានការពិភាក្សាគ្នាភាសាខ្មែរផងជាភាសាអង់គ្លេសផងដោយសារតែពាក្យពេចន៍បច្ចេកទេសខ្លះគឺប្រហែលជាត្រូវនិយាយជាភាសាអង់គ្លេសហើយទន្ទឹមនេះទៅសោតនៅក្នុងកម្មវិធីក៏ចង់ឲ្យការជជែកការពិភាក្សាគ្នាថ្ងៃនេះជាមានលក្ខណៈជាសកលនៅពេលដែលយើងចង់ឲ្យមានលក្ខណៈជាសកលចាំបាច់យើងត្រូវប្រើភាសាសកលមួយគឺភាសាអង់គ្លេសអញ្ចឹងមិនមែនជាបរទេសនិយមនោះទេក៏ប៉ុន្តែយើងជំរុញឲ្យសម្លេងដែលកើតចេញអំពីទូនទីរបស់ពុទ្ធសាសនានិងគ្រិស្តសាសនាមានសារៈសំខាន់សម្រាប់ពិភពលោកទាំងមូលផ្ដើមចេញពីប្រគុណម្ចាស់ព្រះអង្គជាបញ្ញវន្តសង្ឃដែលមានដែលជាទុនធានល្អសម្រាប់ប្រទេសកម្ពុជាយើងខ្ញុំប្រកាសណាសូមបើកបន្តិចថានៅក្នុងប្រទេសកម្ពុជាយើងមានប្រសង់បកែដែលបានចាប់បណ្ឌិតមកពីក្រៅប្រទេសច្រើនមានក្នុងនោះមានប្រដេកប្រគុណសានពិសិដ្ឋបញ្ចប់មកពីលុយទានីសម្ដេចយ៉នសញ្ញិតបញ្ចប់មកពីសាកលវិទ្យាល័យ Harvard គុណម្ចាស់សែមជុនលីបញ្ចប់មកពីស្រីលង្កាប្រគុណម្ចាស់ដិនវិរៈហោហុងហើយប្រគុណម្ចាស់សែមចន្ទធីពុទ្ធវីហ្នឹងប្រដេកប្រគុណដតីជាច្រើនអង្គទៀតដែលជាទុនធានដ៏កម្រនៅក្នុងប្រទេសកម្ពុជាយើងជាការប៉ុណ្ណាព្រះអង្គនៅក្នុងសាសនាពុទ្ធគឺបានរើសយកមាគ៌ាមួយគេហៅមាគ៌ាកណ្ដាលមិជ្ឈមាបរិបទាហើយមាគ៌ាមួយដែលព្រះពុទ្ធនិយមនឹងចូលចិត្តប្រើសម្រាប់ប្រជាពុទ្ធបរិស័ទជាពិសេសព្រះសង្ឃឧស្សាហ៍ទេសនានឹងគឺនិយាយអំពីសន្តិភាពហើយនឹងទូនាទីរបស់សន្តិភាពនៅក្នុងសង្គមមួយពីជ្រុងព្រះអង្គវិញនៅពេលដែលពិភពលោកកំពុងតែមានភាពរញ៉េរញ៉ៃស្ថានភាពនយោបាយហាក់ដូចជាមិនសូវមានស្ថិរភាពល្អតើព្រះពុទ្ធបានបង្រៀនពីរបៀបនៃការផ្សាយសន្តិភាពនឹងតាមរយៈពុទ្ធសាសនានឹងដោយរបៀបណាទៅទៀតចាស់សូមមុនអរគុណច្រើនបងសម្រាប់សំណួរនេះនិងជាថ្មីម្ដងទៀតអរគុណច្រើនសម្រាប់ការអញ្ជើញមកទស្សនាវត្តខ្ញុំគណៈគុណភាពនៅនេះហើយបញ្ជាក់បន្ថែមបន្តិចទៀតថាខ្ញុំគណៈគុណភាពមកពីអ៊ីស្តូនីដែលទៅរៀន PhD នេះមកពីអ៊ីស្តូនីហើយមិនមែនជាបញ្ញវន្តសង្ឃអីណាស់ណាទេព្រោះគ្រាន់តែប្រសង់ពីកុសលនៅក្នុងពុទ្ធសាសនាមួយអង្គដែលបានសិក្សាពុទ្ធសាសនាខ្លះហើយនៅមានចំណុចជាច្រើនទៀតដែលត្រូវរៀនបំពេញបន្ថែមពុទ្ធសាសនាគឺមានទំហំធំណាស់អ្វីដែលខ្ញុំគណៈក្នុងទីបានសិក្សារៀនសូត្រក៏ដូចជាពិខុសង្ឃដែលបានសិក្សារៀនសូត្រគឺយើងមិនបានយល់ពីពុទ្ធសាសនាអស់ទេទម្រង់ពុទ្ធសាសនាដែលយើងយល់នេះគឺជាផ្នែកទូចមួយនៃទម្រង់ពុទ្ធសាសនាទូទៅពាក់ព័ន្ធនឹងសន្តិភាពពាក់ព័ន្ធនឹងអ្វីដែលកំពុងកើតឡើងនៅក្នុងពិភពលោកយើងបច្ចុប្បន្នរួមទាំងប្រទេសកម្ពុជាយើងឬក៏រួមទាំងតំបន់អាស៊ីនេះគឺសុទ្ធតែជាការដែលធ្វើឲ្យយើងមានការព្រួយបារម្ភខ្លាំងដែរហើយពាក់ព័ន្ធនឹងភាពមិនច្បាស់លាស់រវាងប្រទេសមួយទៅប្រទេសមួយuncertainty ភាពមិនច្បាស់លាស់សម្រាប់អនាគតរបស់ប្រជាពលរដ្ឋនៅក្នុងបណ្ដាប្រទេសដែលកំពុងតែទទួលរងគ្រោះដោយសារតែសង្គ្រាមពុទ្ធសាសនាយើងតាំងពីដើមគឺគោលការណ៍សំខាន់របស់ពុទ្ធសាសនាគឺការអប់រំចិត្តរបស់មនុស្សគឺការព្យាយាមបដោះមនុស្សពួកអ្វីដែលយើងចាប់ផ្ដើមសំខាន់នោះពួកមនុស្សយើងអាចខុសគ្នាដោយជាតិសាសន៍យើងអាចខុសគ្នាដោយសម្បល់យើងអាចខុសគ្នាដោយតំបន់ប៉ុន្តែគោលដៅសំខាន់នៃការចង់បានរបស់មនុស្សគឺភាពសុខស្ងប់គឺសន្តិភាពហើយមនុស្សណាក៏ដូចមនុស្សណាសញ្ជាតិណាក៏ដូចសញ្ជាតិណាគឺយើងត្រូវការសន្តិភាពដូចគ្នាហើយពុទ្ធសាសនា
មូលហេតុនៃការកើតឡើងនៃពុទ្ធសាសនានេះគឺព្រះអង្គចង់អប់រំបង្ហាត់បង្រៀនមនុស្សប្រាប់រៀនមនុស្សនេះប្រាប់រៀនចិត្តរបស់មនុស្សឲ្យចេះបង្កើតនូវសន្តិភាពឲ្យចេះធ្វើយ៉ាងណាវិធីសាស្ត្រយ៉ាងណាអាចអប់រំចិត្តនេះឲ្យទៅរកសន្តិភាពបានសន្តិភាពដែលយើងចាប់ផ្ដើមពីការអប់រំខ្លួនឯងរហូតដល់ចាប់ផ្ដើមផ្សាយទៅសហគមន៍ដែលយើងកំពុងតែរស់នៅមានសន្តិភាពចេញពីសហគមន៍ដល់ពិភពលោកដែលកំពុងតែដែលយើងកំពុងតែរស់នៅបច្ចុប្បន្ននេះអញ្ចឹងសន្តិភាពនេះមិនមែនត្រឹមតែជាគោលដៅសំខាន់របស់ខ្ញុំគណៈភាពរបស់ព្រះសង្ឃពុទ្ធសាសនានៅក្នុងស្រុកខ្មែរយើងប៉ុន្តែវាជាគោលដៅសំខាន់របស់មនុស្សនៅក្នុងពិភពលោកទាំងមូលទោះបីជាជាតិសាសនាក៏ដោយគឺត្រូវការសន្តិភាពនិងសេចក្តីសុខស្ងប់ចិត្តដូចគ្នាខ្ញុំគណៈសូមមួយសំណួរទៀតទីម្ចាស់ព្រះអង្គបានមានសង្កេតការថាគោលដៅពុទ្ធសាសនាគឺបង្រៀនមនុស្សនឹងឲ្យយល់អំពីតម្លៃនៃសន្តិភាពតាមរយៈការអប់រំផ្លូវចិត្តហើយតាមរយៈការអប់រំផ្លូវចិត្តនឹងពុទ្ធអប់រំបែបណាទៅទៀតយើងមើលថានៅក្នុងពុទ្ធសាសនាយើងបែងចែកថាយើងនិយាយពាក្យថាព្រះអរហន្តពុទ្ធជនមនុស្សសាមញ្ញអញ្ចឹងណាចឹងពាក្យថាព្រះអរហន្តនិយាយពាក្យពុទ្ធជនមនុស្សសាមញ្ញនេះយើងមិនសំដៅដល់ថាអ្នកនឹងសអ្នកនឹងខ្មៅអ្នកនឹងកើតនៅក្នុងតកូលស្ដេចអ្នកនឹងកើតនៅក្នុងតកូលមន្ត្រីរាជសាមញ្ញទេតែអ្នកក្រទេតែចង់សំដៅថាមនុស្សដែលមានចិត្តជាព្រះអរហន្តមនុស្សដែលមានចិត្តស្ងប់នេះដែលគុណធម៌ចំនួនសំដៅដល់មនុស្សដែលបានអប់រំចិត្តនឹងដល់ដំណាក់កាលមួយដែលគេនិយាយទៅលែងខឹងដល់ដំណាក់កាលមួយដែលឃើញទ្រព្យសម្បត្តិឃើញមាសប្រាក់វាអត់លោភលន់ដល់ដំណាក់កាលមួយដែលវាអត់មានអវិជ្ជាអត់មានមោហៈនៅក្នុងនឹងអញ្ចឹងចិត្តដែលមានការអប់រំកម្រិតហ្នឹងដែលនៅក្នុងពុទ្ធសាសនាថាជាចិត្តមួយដែលសន្តិភាពជាចិត្តមួយដែលមានកម្រិតខ្ពស់បំផុតអញ្ចឹងមិនសំដៅដល់រូបរាងខាងក្រៅមិនសំដៅដល់អីខាងក្រៅសំដៅដល់ប្រព័ន្ធចិត្តការគិតរបស់មនុស្សដែលទទួលបានការអប់រំនេះស្ថិតនៅក្នុងកម្រិតខ្ពស់ប្រភេទហ្នឹងទៅពុទ្ធសាសនាលោកហៅថាជាចិត្តមួយដែលសន្តិភាពបាន Doctor, you graduate from the London University and you study about Buddhists and Christians. So I just want to know from the Christian perspective, because currently, right now, you look back to the Middle East and you look back to the Pakistan and Afghanistan and the border between Cambodia and Thai. So those countries, especially Cambodia and Thai, those countries, both countries, they believe in Buddhists and have very old and very long time and have very close relationship, and some culture really similar. So from Christian perspective, so what is the key principle that Jesus teach to Christian and teach to the world? Yes, if you ask about key principle, key concept of Christianity on humanity, in one word I can say love. Love, not ordinary sense, but love that beyond all human limitations, which is agape, the God's love. We believe in God who created the world, who created the human beings, He created everything good. But as a human being who has freedom, even against God's will, sometimes we forget the dignity of a human being as a loving creature and forget that we are brothers and sisters. And sometimes they have a desire to over-control to others. So same as Buddhist teaching, the root of evil is ignorance and desire, greedy and hatred. All these things happening when you go against your natural tendency that is love, then I think it comes coming out of as a conflict and war and violence now we are witnessing. So in order to overcome it, I think we have to go back to our root of each religion, which emphasize in Buddhist sense of compassion, karuna, and Christian sense of agape and love one another as Jesus and God loves us. Yeah. Buddhists and Buddha and Jesus, or we can say God or Jesus, the big religions in the world, and there are million people they believe and follow. But some country like USA right now fighting with Iran, yes,
the biggest Islam religion in the world, and you said Christianity, Jesus put love on the table and spreading all those love, kindness, metta, karuna to all those people. But why all the people who believe in Christian or Jesus and who believe in Islam or who believe in the Buddhist or Buddha fighting each other? Yeah, because their belief, I don't think they believe in right sense. They say I'm a Christian, I'm a Buddhist, or I'm a Hindu, or Islam, or Muslim. But when they say in title, if it doesn't match with their heart and practice, we cannot say they are Christians. We cannot say. As a Christian, you But have they say they are Christian. Yeah, I know, but that make that religion itself is very notorious by their wrongdoings, by their violent practice. There is never practice for violence in Christianity, but they say I'm a Christian, but they go against it. It has to be very sad and very grieved, but it's true that it's not the problem of religion, but people who use it in different way. Jesus never say you make a war. Jesus always say, blessed are those peacemakers. It's famous Jesus' word. The blessed are those who are peacemakers. So we are born, we are called to making peace, not making war. If we say I'm a Christian, I'm going to attack him, attack any violent way, especially the innocent people, children, it must be blamed. It must be condemned. They are not Christians, practical sense. But from your side, Honorable Doctor, Buddha's teaching karuna, metta, mudita, upekha, and all those words, the guy who follow Buddha always said, and always practice, and sometimes they're doing meditation to control their mind, their emotional or whatever. Right now, in terms of right now situation, what is key message that we can talk to the leader and to those people who are suffering now because of the war between U.S., Israel, and Iran, and get to suffer from the border conflict between Cambodian Thais and also some country in Asia like Pakistan, Afghanistan. So from the Buddhist teaching, Buddhist lesson, what can we talk to those guys? មកសំនិយាយជាភាសាខ្មែរអញ្ចឹងវាជាបញ្ហាមួយដែលមិនមែនកើតឡើងសប្តាហ៍មុនមិនមែនកើតឡើងខែមុនមិនមែនកើតឡើងឆ្នាំមុនទេប៉ុន្តែវាជាបញ្ហាដែលកើតឡើងតចំនួនគ្នាពីមួយចំនួនទៅមួយចំនួនហើយបញ្ហាទាំងអស់នេះយើងមិនមែនចេះតែគិតថានិយាយមួយម៉ាត់ទៅវាចប់បញ្ហានៅតែម្ដងដូចក្នុងករណីខ្មែរនិងថៃក្នុងករណីលើកឡើងពីមជ្ឈមបូព៌ាអញ្ចឹងគឺទំនាស់ទាំងអស់នោះវាកើតឡើងរយៈពេលទំនាស់ខ្លះវាមានរាប់រយៈពេលរាប់សតវត្សមកហើយសម្រាប់ពុទ្ធសាសនាគឺព្រះសម្មាសម្ពុទ្ធបរៀនយើងដូចលើកឡើងមិញទៀតទៅរឿងចំណុចមេត្តាករុណាមុទិតាឧបេក្ខាប៉ុន្តែចំណុចដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រហាត់បរៀនទៀតគឺការអត់ធ្មត់ជាមួយនឹងភាពដែលមិនបានដូចចិត្តបានន័យថាយើងនៅក្នុងសង្គមមួយដែលមានមនុស្សរស់នៅចម្រុះគ្នាអញ្ចឹងប្រកាសថាកុំថាឡើយដល់គំនិតសម្រូបរាងមនុស្សនេះក៏ដូចគ្នាដែរមនុស្សខ្លះខ្ពស់មនុស្សខ្លះទាបមនុស្សខ្លះសមនុស្សខ្លះខ្មៅមនុស្សខ្លះមុខរាងកាចទៅមនុស្សខ្លះមុខរាងស្លូតអញ្ចឹងបើសិនជាយើងអាចទ្រាំមិនអាចអត់ធ្មត់នៅភាពខុសប្លែកគ្នានឹងទេយើងនៅខ្ពស់នេះចង់បានមនុស្សឲ្យដូចខ្ពស់ដូចយើងអ្នកទាបចង់បានមនុស្សឲ្យទាបដូចយើងប្រកាសណាស់ថាយើងមិនអាចបង្កើតសន្តិភាពនៅក្នុងការរស់នៅជាមួយគ្នាបានទេពីប្រទេសមួយទៅប្រទេសមួយយើងមានប្រព័ន្ធដឹកនាំផ្សេងគ្នាខ្ញុំក្នុងភាពមិនច្បាស់ខាងហ្នឹងទេប៉ុន្តែយើងឃើញថាប្រព័ន្ធដឹកនាំទាំងអស់ហ្នឹងមិនដូចគ្នាទេប៉ុន្តែបើសិនជាយើងចង់ឲ្យប្រព័ន្ធនឹងដូចគ្នាទៅតាមចិត្តយើងប្រកាសណាស់ថាចំនួននេះវាអាចកើតមានដែរនៅក្នុងពុទ្ធសាសនាព្រះអង្គប្រៀបធៀបដោយអ្នកបួសនៅក្នុងពុទ្ធសាសនាអញ្ចឹងយើងមើលថាអ្នកទាំងអស់ហ្នឹងមកពីតកូលផ្សេងគ្នាណា
អ្នកខ្លះមកពីតកូលខ្សាត់អ្នកខ្លះមកពីតកូលព្រាមអ្នកខ្លះមកពីតកូលអ្នកចំនួនអ្នកខ្លះមកពីតកូលកសិករអ្នកខ្លះមកពីតកូលផ្សេងយ៉ាងទៅអញ្ចឹងមករស់នៅគ្នាលក្ខណៈជាសហគមន៍នឹងមានចរិតនិស័យមានប្រព័ន្ធអប់រំមានការគិតមានរបៀបរបបរស់នៅនឹងអត់ដូចគ្នាទេណាអញ្ចឹងបើសិនជាអ្នកទាំងអស់នឹងចង់ឲ្យអ្នកតកូលខ្សាត់នឹងចង់ឲ្យអ្នកបួសដែលមកពីតកូលកសិករនៅរស់តាមតកូលខ្សាត់អានឹងប្រកបថាមានបញ្ហាអញ្ចឹងបានពុទ្ធសាសនាព្រះអង្គប្រៀបធៀបអ្នកដែលមកបួសនៅក្នុងពុទ្ធសាសនានឹងប្រៀបដូចជាទឹកស្ទឹងអញ្ចឹងទឹកស្ទឹងដៃស្ទឹងដែលហូរចូលសមុទ្រណាអញ្ចឹងទោះបីជាស្ទឹងទី1ស្ទឹងទី2ស្ទឹងទី3នឹងមានឈ្មោះផ្សេងគ្នាក៏ដោយប៉ុន្តែនៅពេលដែលហូរចូលមកក្នុងទឹកសមុទ្រនោះវាប្រែលុបឈ្មោះនឹងចោលអស់ហើយនៅខ្លាយទៅជាទឹកសមុទ្រមួយនៅក្នុងពុទ្ធសាសនាក៏ដូចគ្នាដែរអត់ព្យាយាមឲ្យយើងមើលឃើញពីចំណុចខ្វះខាតចំណុចផ្សេងគ្នានេះទេប៉ុន្តែគោលដៅសំខាន់ដែលចូលមកបួសមករស់នៅជាមួយគ្នាជាសហគមន៍មករស់នៅក្នុងជាមួយគ្នានេះយើងចង់បានអីចំណុចសំខាន់គឺដូចខ្ញុំបានបង្រៀនលើកឡើងខាងដើមចំណុចសំខាន់គឺយើងចង់បាននៅសន្តិភាពនេះជាចំណុចសំខាន់តែធ្វើមកយើងអាចបានសន្តិភាពបានដែលចំណុចសំខាន់ដែលខ្ញុំបានធ្វើពីចង់សង្កត់ធ្ងន់នោះគឺបើសិនជាយើងអាចអត់មុតជាមួយនឹងភាពខុសគ្នានឹងបានទេយើងអាចបង្កើតនៅសន្តិភាពយើងអាចរស់នៅជាមួយគ្នាបានព្រោះយើងឃើញចំណុចខុសប្លែកគ្នានឹងយកចំណុចខុសប្លែកគ្នានឹងថាជារឿងមួយដែលយើងចង់លុបបំបាត់ចង់កែនឹងវាជាបញ្ហាមួយសម្រាប់ប្រទេសមួយសហគមន៍មួយសហគមន៍មួយដូចក្នុងថ្ងៃនេះខ្ញុំកណាត់ខ្ញុំសប្បាយចិត្តដោយសារតែខាងលោកពូជាចាបាននាំអ្នកកាន់សាសនាគ្រិស្តមកសិក្សាស្វែងយល់ពីពុទ្ធសាសនាទោះបីយើងនៅក្នុងសហគមន៍ផ្សេងគ្នាក៏ដោយប៉ុន្តែយើងមិនចង់ធ្វើពរេមេរិឆ័យសន្មតថាពុទ្ធសាសនានឹងបែបម៉េចឬគ្រិស្តសាសនាបែបម៉េចទៅគឺយើងមកសួរផ្ទាល់តែម្ដងថានៅក្នុងពុទ្ធសាសនានេះម៉េចពុទ្ធបរិបទរៀនម៉េចមានចំណុចមេរៀនអីចំណុចសំខាន់នៅក្នុងពុទ្ធសាសនាយើងមកសិក្សាយើងមកជជែកជាមួយគ្នាយើងមិនធ្វើពរេមេរិឆ័យពីគ្នាពីចម្ងាយទេតែអញ្ចឹងយើងចាប់ដើមយល់ហើយណាចំណុចណាខ្លះដែលយើងយល់ច្រឡំពីមុនមកចំណុចណាខ្លះដែលយើងគិតថាយើងមិនទាន់យល់ច្បាស់គឺទៅពេលយើងមកជួបគ្នាយើងចាប់ដើមមានការសន្ទនាមាន dialogue មានការចែករំលែកជាមួយគ្នាអញ្ចឹងវិធីសាស្ត្របែបនេះវាជាវិធីសាស្ត្រមួយដែលអ្នកសាសនាទាំងនៅក្នុងពុទ្ធសាសនាទាំងនៅក្នុងសាសនាដទៃអាចផ្ញើសារទៅថ្នាក់ដឹកនាំពិភពលោកហ្នឹងថាចំណុចទាំងអស់ហ្នឹងវាត្រូវទៅចាប់ផ្ដើមពីការជជែកជាមួយគ្នាហើយបើមិនមានការជជែកជាមួយគ្នាទេយើងមិនអាចទៅរកនូវសន្តិភាពឲ្យគ្នាបានទេប៉ុន្តែព្រះអង្គម្ចាស់ហើយនឹងលោកពូជាចាគឺសុទ្ធតែបានបញ្ចប់ថ្នាក់បណ្ឌិតមកពីអឺរ៉ុបដូចគ្នាហើយធម្មតានៅពេលដែលទៅរៀននៅទីណាប្រកាសជាបានស្វែងយល់ពីវប្បធម៌ការគិតប្រព័ន្ធអីផ្សេងព្រះអង្គម្ចាស់បានលើកឡើងថាមានសង្ឃដីកាថាបើសិនជាយើងចង់ឲ្យមានសន្តិភាពផ្សេងក៏យើងចាំបាច់ត្រូវតែអប់រំចិត្តបើកទលីក្នុងការពិភាក្សាជជែកគ្នាដែរលោកពូជាចាខ្ញុំក៏ចង់ដឹងដែរថាឥឡូវក្នុងកលៈទេសៈបែបហ្នឹងទូនទីរបស់សាសនាពលលោកពូជាចាបានបញ្ចប់បណ្ឌិតផ្នែកសាសនាព្រះពុទ្ធសាសនានិងគ្រីស្ទានតែយើងគួរតែនិយាយបែបណាក្នុងនាមជាអ្នកសាសនាទៅកាន់ថ្នាក់ដឹកនាំទៅកាន់ប្រជាពលរដ្ឋទាំងថ្នាក់ដឹកនាំសម្រាប់ចិត្តក្នុងការប្រយុទ្ធគ្នាវាយគ្នាប្រទេសមួយហើយពលរដ្ឋដែលជាអ្នករងគ្រោះតែយើងគួរតែប្រើភាសាបែបណាពីសាសនាទៅឲ្យមេដឹកនាំទាំងអស់នោះអាចស្ដាប់បានហើយអាចចូលតុចរចាវិញតាមពិតខ្ញុំគិតថាសំខាន់គឺយើងត្រូវទី1យើងត្រូវអធិដ្ឋានរៀងខ្លួនតាមរបៀបព្រះពុទ្ធសាសនាសមាធិវិបស្សនាតាមគ្រិស្តសាសនាយើងអធិដ្ឋានយ៉ាងស្មោះត្រង់ចំពោះព្រះអង្គព្រះជាម្ចាស់ដើម្បីជំរាបគំនិតសិនជំរាបគំនិតរបស់យើងសិនពេលណាយើងកំហាំងខ្លាំងពេកពេលយើងសាទរអំពីសន្តិភាពក៏ដោយគេអត់ស្ដាប់ទេគេស្ដាប់បានបើស្អីគេរសជាតិគេ taste of our hatred our anger so it doesn't work when you give a peace message when you become peacemaker you must be peaceful person first so Atitan, the prayer or meditation is very, very important for ourselves. Then we can have a courage enough, to brave enough, klahan to pnyasa, jumpo nyat nuam, chop sang kriam, young chong ban sante piep, kum chop some lap manu, some korop jiban manu,
là nhưng nâng pe nhưngខ្លួនឯងជំរាបគំនិតឲ្យផ្ញើសារគេនឹងចាប់ផ្ដើម stop ដោយយើងឃើញធម្មយាត្រាចលនាធម្មយាត្រា the peace work of Dhamma Yatra by Mahavajjananda in Cambodia itself and do it Martin Luther King in the United States like Gandhi in India. There are many cases who people who have their peaceful mind and genuine appeal to the leaders of the world, they listen. I think that is the way. Another way is to act in many ways, not only say, but act in demonstration for peace, or peace marching in non-violent way, or to help human aid as possible as we can do in collaboration with the religion and religion, send the emergent aid for the people who are victimized by war and conflict. There are many ways of act. So we need solidarity, we need love and compassion together and do something. But basically we need to see ourselves first. Yeah. When I check around all the international media platforms, like from Reuters, from CNN, Bloomberg, and also many other international media platforms, some people they worry about the war can convert to religious war. So this message I want you to speak in English because Buddha original from India and spreading his religious into the world, many countries in over the world. But what do you think from your idea and your perspective as a guy who graduated from Europe? Normally, if you went there for PhD class, you're writing thesis. Your thesis is public out, and many people I think they read your thesis. So, if the leader convert the war between country to country to the religious war, from your message, what should people do, and what the leader should calm down? That's a very powerful question. Going back to what you just mentioned earlier about Mahakosananda, I think at that time Cambodia was in a deep crisis in terms of internal conflict. These many different groups belong to different ideologies and they believe in different things. But when Mahakosananda started to promote the peace, to do a Dhamma Yatra, to promote peace to Khmer people, I remember his main message is not to see those people as a Khmer Rouge, not to see those people who believe in capitalism, not to see those people who believe in free market or believe in communism. Do not see them in that way. See them as Cambodian who suffer the most from war. I think this message is very strong and very aligned with Buddhism, because Buddhism do not suggest people to see people because they have a different races, different classes, a different family, different social status. That is not the main point. The main point is people are suffer from many different things, and then try to develop compassion, love and kindness to those people are suffering. I think this is the main message. And for people who believe in either Buddhism or Christianity or Muslim, if they study those three religions in the deep way as you just mentioned earlier, and not using it as a political tool to promote the political agenda, I think that won't be a problem at all for those countries, for those people. But if we are not strong enough to understand our own principle, I think that can be very dangerous for us as well, because as I said, if we see people in a different way, because the way we believe, the way we speak, the way we live, if we see each other in a different way, and then we try to develop our hatred toward one another. For example, if I develop my hatred toward the Christianity or Muslim community, that is not going to end well for our religious community.
But if we see each other, we see our differences in terms of diversity, a uniqueness of our community, the way that people could practice, could believe in whatever makes sense for them. I think that would be okay. Our message is for our religious community, we have to be careful. We have to look deeply into our own principle and what we stand for and what our community wants. I think this is the most significant point. And if we are strong enough, if we are clear enough about our own principle, I don't think that we can be manipulated by any other politician and superpower in this sense. Yeah, the same question to Doctor because right now when I scroll all international media platform that some media very powerful agency they public the leader out wrong want to convert the war between country to country to be Muslim war. And again US, again Israel. So from your perspective as a religious leader from Christian, and right now what should Christianity or Jesus talk to those leaders and to those people who suffer by war? Yeah, there is religious motivation, but mainly the conflicts were always happening by political or economic desires, right? But they are using the symbol, the religious symbol, in order to get the people's support with wrong perspectives. But yeah, manipulating people. If we are really religious people, if really followers of each religion, cannot interpret their own religion in that way. In any other religions, any kind of religions. But Christian from Israel, from Jerusalem. That's right. But the leader of those countries, they believe in Christian. No, Israel is Judaism. Anyway, any kind of religion, the religion who support the war and conflict is not religion. It's not religion. If you see the religion in depth, always the final target, final goal, final purpose is harmony and peace and justice. Without justice, there is no peace. So using that unjust situation, they using religious symbol, we have to rebuild the righteous order, something like that. That is wrong interpretation actually. When religion's teaching, we go deeply, always there is common principle that we are brothers and sisters. We are one humanity. In Christian sense, we are the children of God. We are created by image of God. Image of God means we are loving beings. We are as one family. We have to love one another. Even though there are diversities, including religions, we have different teachings, but those teachings doesn't targeting that convert others to each religion. No. What is conversion means not changing religion, not changing others to be ours. No. Conversion real means conversion of heart. If your heart is filled with anger, change it into love. If your heart is filled with hatred, change it into forgiveness. If your heart is filled with delusion, change it into wisdom, insight. That is the meaning of conversion. So when we say conversion, means that we have to change our mind from this hatred and violence to the loving and peace. From Vatican. There is a Catholic principle. Catholic principle always emphasize human dignity first, as a children of God. Second, common good, the common good. If you destroy others, it doesn't work as a principle of Catholicism. And third one is solidarity. We have to solidarity to do good for the world, not to harm for the world. So this is the principle, and Pope's message always coming through that principle, that in this situation, Pope is saying very strong message about peace, stop war. He never support
the Vatican never support any kind of a war and conflict. Does that is call all those leaders that Israel yes, calm down? No one side message never. Always to both sides. Does that he call on for peace and negotiation? I think so. He's asking, but I don't know how many percentage of the people, all the leaders are listening to it. Yes. But at least the Christian leaders listening to him. So I hope there is some possible negotiation or possible effort to rebuild the peace. But now it's a time of war, so people are not listening. It's very difficult and sad. Yeah, because we have a short time today because it's a kind of interreligious dialogue between Venerable Dr. Santisat and Dr. Engan, and he's spreading out different perception and different message, but the same message is rebuild the peace. Anyway, because we have 5 minutes more, Venerable, so what is the last message from you to the leader and to the people who suffer by wars? I suggest as English language because the guy who created war right now is not Cambodian leader. It's from the power leaders. មកសូមនិយាយជាភាសាខ្មែរចុះដើម្បីភាពងាយស្រួលខ្លួនឯងផងសម្រាប់ប្រទេសយើងដែលជាប្រទេសអ្នកកាន់ពុទ្ធសាសនាខ្ញុំគណៈក្នុងភាពជឿថាគណៈដឹកនាំក៏សុទ្ធតែយល់ពីបញ្ហាទាំងអស់នេះដែរថាយើងមានពុទ្ធសាសនាជាគោលហើយគោលដៅរបស់ពុទ្ធសាសនាគឺការបង្កើតនូវសន្តិភាពនៅក្នុងពុទ្ធសាសនាគឺមើលមនុស្សទូទៅថាជាអ្នកដែលពុំទាន់បានន័យថាកំពុងតែមាននៅសេចក្តីទុក្ខណាទុក្ខព្រោះកំណើតទុក្ខព្រោះវ័យចាស់ទុក្ខព្រោះឈឺទុក្ខព្រោះមរណៈទុក្ខព្រោះបញ្ហាផ្សេងៗនៅក្នុងសង្គមហ្នឹងគឺសេចក្តីទុក្ខហ្នឹងគឺពុទ្ធសាសនាពង្រៀនគណៈដឹកនាំបរិញ្ញាមនុស្សទូទៅឲ្យមើលឃើញគ្នានៅក្នុងទម្រង់បែបហ្នឹងថាអ្នកទាំងអស់ហ្នឹងកំពុងតែមានបញ្ហាអីក៏ដោយតែយើងម្នាក់ៗមិនអត់បញ្ហាទេឲ្យមើលគ្នាថាមនុស្សកំពុងតែមានបញ្ហាហ្នឹងហើយចាប់ផ្ដើមបណ្ដោះនៅមេត្តាករុណាចិត្តហ្នឹងឲ្យកើតមានសម្រាប់ខ្លួនឯងផងសម្រាប់សពសាយដល់សង្គមផងហើយព្យាយាមរកនៅវិធីសាស្ត្រនៅក្នុងការដោះស្រាយនៅបញ្ហាហ្នឹងថាមនុស្សកំពុងតែស្រេកឃ្លានមនុស្សកំពុងតែមានសេចក្តីទុក្ខហ្នឹងតើអាចដោះស្រាយបានដោយវិធីសាស្ត្រណាអញ្ចឹងគោលការណ៍ពុទ្ធសាសនានេះចំណុចសំខាន់ដែលយើងចាប់ផ្ដើមមើលហ្នឹងគឺមើលឲ្យឃើញបញ្ហាសិនថាមនុស្សដែលកំពុងជួបប្រទះបញ្ហាហ្នឹងគឺបញ្ហាអីគេហើយយើងអាចរកដំណោះស្រាយទៅដោះស្រាយបញ្ហានេះបានដោយរបៀបណាប៉ុន្តែចំណុចសំខាន់គឺការបដោះនៅមេត្តាចិត្តហ្នឹងហើយបើសិនជាយើងអត់មាននៅមេត្តាចិត្តទេយើងមិនអាចទៅដោះស្រាយបញ្ហានឹងបានទេបើសិនជាយើងមាននៅចិត្តមួយថាចង់ឈ្នះចង់ចាញ់ពីបញ្ហានឹងមិនអាចដោះស្រាយបានទេព្រោះយើងចង់ឈ្នះគេនោះក៏មិនចង់ចាញ់ដែរព្រោះគេចង់ឈ្នះយើងនេះក៏មិនចង់ចាញ់ដែរគឺដំណោះស្រាយនេះគឺថាតតែយើងមើលឃើញនៅបញ្ហាទាំងអស់គេដូចខ្ញុំកណ្ដាលពីលើកឡើងមុននៅបន្តិចហ្នឹងថាសម្ដេចព្រះមហាកុសលនគឺលោកចាប់ផ្ដើមផ្សព្វផ្សាយនៅធម្មយាត្រានៅសន្តិភាពនេះលោកអត់បង្រៀនសាររបស់លោកនេះថាឲ្យមើលនៅនឹងជាខ្មែរក្រហមឲ្យមើលនៅនឹងជាខ្មែរខៀវខ្មែរសខ្មែរអីទេឲ្យមើលប្រជាពលរដ្ឋកម្ពុជាទាំងអស់ហ្នឹងទោះបីមកពីក្រមណាក៏ដោយទោះបីមកពីតំបន់ណាក៏ដោយមើលថាជាប្រជាពលរដ្ឋខ្មែរទាំងមូលដែលកំពុងតែរងទុក្ខវេទនាដោយសារការឆ្លុះគ្នាដោយសារសង្គ្រាមដោយសារតែការច្បាំងគ្នាកាលណាតែយើងមើលឃើញនៅសេចក្តីទុក្ខនឹងហើយយើងអាចអភិវឌ្ឍនៅមេត្តាករុណាចិត្តបានហើយចេញពីខ្លួនយើងផ្សព្វផ្សាយមេត្តាករុណាចិត្តនឹងដល់មនុស្សដែលនៅក្នុងសង្គមយើងហើយចាប់ផ្ដើមផ្សព្វផ្សាយមេត្តាករុណាចិត្តនឹងដល់មនុស្សជុំវិញខ្លួនឯងប្រគុណមែនតើព្រះអង្គខ្ញុំត្រឡប់មកកាន់លោកពូជាចាវិញ back to you because we have 2 minutes the last message from you as a Christianity and also you live in Cambodia a long time and during Cambodian Thai border conflict your schools very near to those areas and some places were bombed by Thai military. So from your side, from your message to the leader and also from the guy who suffer right now because of the war, what is the key important message to them? Today, actually, I'm grateful for Venerable Son Bisat, Totul Yang Dao Tek Kokadao,
Actually, I brought my Catholic seminarians, students who are becoming priests. Yeah. In terms of their education, I want to introduce them to the Venerable to study and learn about Buddhism, Buddhist principle, Buddhist teachings, and it was really wonderful time. Thank you so much. This is we call friendship, noble friendship or spiritual friendship. In Pali, we say Kalyana Mitta. In Cambodia, in Khmer, Yangta Kalyana Mat. This is the basic principle of peace and war also. So I'm appealing to the world leaders. Before you push your button for weapon, imagine this button will drop your bomb to the children who you love most. Your family member, your friends are there. Can you dare to push it? This is my message to them. Please cultivate your mind to be more compassionate and to imaginative. What happened, your action will consequence follow. ខ្ញុំកាលណាខ្ញុំម្ចាស់សូមអរគុណមែនតើប្រគុណម្ចាស់សានពិសិដ្ឋនិងលោកបណ្ឌិតអ៊ីងកិនដែលបានផ្ដល់ពេលវេលាជជែកគ្នាសារពេលវេលាខ្លីយើងផុតចិត្តផុតចង្ហាន់របស់ប្រគុណម្ចាស់ហើយសង្ឃឹមថានៅវគ្គក្រោយយើងនឹងមានការជជែកគ្នាបន្តទៀតអំពីទូនាទីរបស់សាសនាក្នុងការថែរក្សាសន្តិភាពនិងស្ថិរភាពសង្គមនៅសតវត្សទី21ខ្ញុំបាទសេរីមនីប្រគុណម្ចាស់សានពិសិដ្ឋនិងលោកបណ្ឌិតអ៊ីងកិនសូមអរគុណជំរាបលា